អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់ក្រោយពីបានឃើញវិលាថ្មីរបស់អ្នកនាងសូលីកាធំឡើងក្រន់តែឃើញក៏មានក្តីសុខដែរបើងាកមកមើលពីសកម្មភាពនៅក្នុងក្រុមគ្រួសាររបស់អ្នកនាងឃើញថាកាន់តែមានភាពកក់ក្តៅនិងភាពរីករាយជាមួយនឹងជីវិតរស់នៅយ៉ាងលយឆាយជាពិសេសក៏តែងតែបានបង្ហាញ ពីពេលវេលាជួបជុំគ្រួសារដែលពោពេញទៅដោយសេចក្តីសុខជាមួយនឹងស្វាមីព្រមទាំងកូនស្រីជាទីស្រឡាញ់ថែមទៀតផងបើទោះបីជាមិនសូវបានប្រឡូកនៅក្នុងវិស័យសិល្បៈដូចមុនក្តីតែពិធីការនីដល់ល្បីឈ្មោះអ្នកនាងស៊ឹមសូលីកានៅតែធ្វើឲ្យប្រិមិត្តមានការគាំទ្រក៏ដូចជាចាប់អារម្មណ៍កាន់តែខ្លាំងឡើងចំពោះជីវិតគ្រួសាររបស់នាងតែម្ដង មន្ត្រឹមតែប៉ុណ្ណោះការពីមុននេះបន្តិចអ្នកនាងស៊ឹមសូលីកាស្រាប់តែបានបង្ហាញឲ្យឃើញពីផ្ទះវិឡាដ៏ធំស្គមស្កាយរបស់ខ្លួនជាមួយនឹងគ្រួសារដែលមានទីធ្លាធំទូលាយព្រមទាំងមានការរៀបចំនិងតុបតែងបានយ៉ាងស្រស់ស្អាតបើទោះបីជាផ្ទះមួយនេះមិនទាន់ធ្វើរួចរាល់ជាស្ថាពរក៏ដោយជាពិសេសមើលទៅពិតជាមានភាពស័ក្តិសមឥតខ្ចោះ សម្រាប់ការរស់នៅជាលក្ខណៈគ្រួសារដ៏តូចមួយរបស់នាងផងដែរចា៎នេះគឺជាទិដ្ឋភាពផ្ទះវិឡារបស់អ្នកនាងស៊ឹមសូលីកាជាមួយនឹងលោកអេងរិទ្ធីយើងឃើញថាពិតជាធំស្គមស្កាយគួរឲ្យចង់រស់នៅមែនទែនឃើញហើយពិតជាមិនសរសើរមិនបានចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជិះ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា